តារា TikTok ចិនម្នាក់បានទទួលមរណភាពក្រោយបដិញ្ញាសម្រក់ទងន់100គីឡូក្រាមត្រូវគេសង្ស័យថាប្រហែលជាព្យាយាមសម្រក់ទងន់ហួសកម្រិតខ្លាំងពេកកាលពីប៉ុន្មានសប្តាហ៍មុននេះមានតារាល្បីនៅលើបណ្ដាញសង្គម TikTok ជា influencer ក្នុងប្រទេសចិនម្នាក់ត្រូវបានរាយការណ៍ថាបានស្លាប់បាត់បង់ជីវិតទាំងគេមិនបានបញ្ជាក់អំពីមូលហេតុច្បាស់លាស់នៃការស្លាប់នោះទេខណៈមរណភាពនោះបានកើតឡើង គាត់ពេលដែលរូបគាត់បានបង្ហោះវីដេអូមួយទៅកាន់ក្រុមអ្នកគាំទ្ររបស់គាត់ថាគាត់នឹងស្រោតទំងន់ឲ្យបាន100គីឡូក្រាមបើយោងតាមការចុះផ្សាយរបស់បណ្ដាញសារពលរដ្ឋមេន CNN បានបញ្ជាក់ថាតារា TikTok ដែលបានបាត់បង់ជីវិតយ៉ាងអណយឥតធមរូបនេះមានឈ្មោះថាឈួហួរភេទស្រីអាយុ21ឆ្នាំជាមនុស្សធាត់លើសទំងន់យ៉ាងច្រើនពលគឺគាត់មានទំងន់ខ្លួនរហូតដល់156គីឡូក្រាមឯណោះ ប្រភពខាងលើបានបញ្តថាបើទោះបីជាគេមិនទាន់ទទួលបានព័ត៌មានជាក់លាក់នៃការស្លាប់របស់គាត់ក៏ពិតមែនតែថ្មីៗនេះគេបានប្រទះឃើញវីដេអូបានបញ្បង្ហាញថាពីថ្ងៃមុនមុនពេលទទួលមរណភាពគឺអ្នកនាងបានបញ្បង្ហាញខ្លួននៅក្នុងយុទ្ធនាការសម្រខទំនុនក្នុងខេត្តសានស៊ីភាគខាងត្បូងប្រទេសចិនបើតាមក្រុមអ្នកជំនាញបានដាក់ការសង្ស័យថា ការស្លាប់របស់នាងអាចជាប់ពាក់ព័ន្ធនឹងការជួញរុំក្នុងយុទ្ធនាការសម្រក់ធំងន់នោះដោយក្រុមជាយាមធ្វើការសម្រក់ធំងន់ឲ្យសល់ត្រឹមតែ56គីឡូក្រាមយ៉ាងគំហុកខ្លាំងពេកដារា TikTok រូបនេះក៏ធ្លាប់បានសន្យាថានឹងបង្ហោះវីដេអូអំពីដំណើរការនៃការសម្រក់ធំងន់នោះពីមួយដំណាក់កាលទៅមួយដំណាក់កាលនៅលើបណ្ដាញសង្គម TikTok ផងដែរដើម្បីឲ្យក្រុមអ្នកគ្រប់គ្រងរាប់ពាន់អ្នករបស់គាត់បានទស្សនា ក្នុងវិញករណីដដាននេះក្រមអ្នកជំនាញផ្នែកសង្គមចិនបានធ្វើការស្នើសម្ភញ្ញាធរចិនត្រូវបំ tham ការត្រួតពិនិត្យចំពោះក្រមអ្នកលក់ឆ្នាំសម្រាប់សម្រក់ទំងន់និងក្លឹបហាត់ប្រានដែលបានបើកវគ្គបណ្ដោះបណ្ដាលស្ដីពីការសម្រក់ទំងន់ទាំងអស់ដើម្បីធានាថាផលិតផលនិងសវាកម្មរបស់ពួកគេបច្ចុប្បន្នរៀបចំឡើងត្រឹមត្រូវស្របតាមច្បាប់ស្តង់ដាបច្ចេកទេស ពលគឺគ្មានផលប៉ះពាល់ចំពោះអ្នកប្រើប្រាស់នោះទេមួយវិញទៀតអាជ្ញាធរចិនក៏បានធ្វើការរឹតបន្តឹងចំពោះមេតេការដែលក្រុមអ្នកប្រើប្រាស់អ៊ីនធឺណិតបានបង្ហោះនៅលើបណ្ដាញសង្គមផងដែរតបត្តមេតេការខ្លះគឺជាការបំផុសឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់អាយប្រជុំនឹងគ្រោះថ្នាក់ដល់អាយុជីវិតបាន ជាស្ដែងកាលពី2សប្តាហ៍មុនក៏មានតារាអ៊ីនធឺណិតច័ន្ទម្នាក់បានស្លាប់បាត់បង់ជីវិតផងដែរក្រោយរូបគាត់បានព្យាយាមផឹកស្រាដែលមានជាតិអាកុលខ្ពស់អស់ជាច្រើនដបនៅក្នុងការភ្នាល់គ្នាជាមួយនឹង fan នៅលើបណ្ដាញសង្គម TikTok